ឥឡូវយើងរកមូលហេតុថ្ងៃនេះយើងនិយាយរឿងលោកសង្ឃបន្តិចទៅណាញោមណាញោមយើងនិយាយរឿងលោកសង្ឃបន្តិចទៅថ្ងៃនេះហេតុអីបានចូលសាងប្រភ្នោះហ្នឹងវាតិចសឹកទៅវិញវាច្រើនមាន2ប្រការដែលត្រូវលើកឡើងមកជូនញាតិញោមពិចារណាប្រការទី1មកអំពីសង្គមជាតិគឺជាសង្គមទំនើបបច្ចេកវិទ្យាជឿនលឿនចូលមកសាងប្រភ្នោះនៅក្នុងអារាមហើយនឹងប្រៀបធៀបអ្នកនៅក្រៅអារាមគឺរស់នៅខុសគ្នាជឿទេញាតិញោមជឿខុសគ្នាទេបើយើងគិតប្រុសស្ទៀវដូចចណាស់ចណាស់ខ្មែរអីកូនចាស់គ្រូចារិកាអីប៉ណ្ណឹងអីបើយើងគិតខាងក្រៅវត្តគឺសប្បាយចង់ហោះញាតិញោមតើសប្បាយចង់ហោះហើយបើថាជួបជុំមិត្តភ័ក្តិបើជ្រុលតាផឹកតកិស័យផឹកដាខ្លួនឯងផឹកធ្វើអីសប្បាយណាញាតិញោមហើយការលោតហក់ការហិចហោះការច្រៀងការរាំការអីហ្នឹងគឺធ្វើឲ្យទាក់ទាញអារម្មណ៍របស់ប្រុសយុវជនដែលមិនមានបំណងចង់នឹងបួសសង្គមគេទំនើបដល់ចូលសាងភ្នោះមិនសូវចង់បួសទេសម័យដើមដែលយើងចូលសាងភ្នោះជំនាន់លោកអាចារ្យនៅក្មេងអីសម័យនោះគឺចូលមកបួសដើម្បីរៀនអក្សរបើចូលមកបួសដើម្បីរៀនអក្សរមួយទៀតចូលមកបួសខ្លាចគេចាប់ទាហានផងណាមែនទេញាតិញោមដល់ហ្នឹងចូលមកបួសអញ្ចឹងឯងហើយសម័យនោះសាលារៀនដែលរីកដុះដាលមែនទែនគឺនៅនឹងវត្តចូលមករៀនណចូលមករៀនអីហ្នឹងគឺរៀននៅនឹងវត្តហើយបើយើងគិតសម័យជំនាន់អាណានិគមបារាំងទៀតគឺបារាំងត្រួតត្រាលើស្រុកខ្មែរយើងនៅខាងក្រៅយើងអាចបានរៀនខ្មែរជាក់លាក់ទេរៀនតែបារាំងទេអញ្ចឹងមានតែចូលមករៀននៅនឹងវត្តព្រោះវត្តគឺជាថ្នាលបណ្ដោះអាសរខ្មែរអញ្ចឹងទៅប្រុសចូលចិត្តបួសណាស់បើនៅជាប្រសក់ក៏ប្របាកអញ្ចឹងចូលមកបួសច្រើនតែសម័យនេះសាលាខាងក្រៅគេក៏មានគេសបាយក៏សបាយគេមានគ្រឿងបរិភោគគេមានគ្រឿងសបាយលោថក់ច្រើនដែលធ្វើឲ្យមនុស្សយើងអត់ចង់ចូលបួសហើយសំនឹងប្រុសស្ទៀវផងហើយមកបួសបេះដូងញ័ររាល់ថ្ងៃណាញោមណាមែនទេញាតិញោមហើយឲ្យមកនៅក្នុងវត្តសកុតសកុំហ្នឹងងាយទេញាតិញោមនេះគឺជាចំណុចទី1ដែលអាត្មាត្រូវលើកឡើងបច្ចៈជូនញាតិញោមស្ដាប់ថាមិនសូវមានអ្នកចង់មកបួសទី2ញាតិញោមមិនសូវឲ្យតម្លៃតើញាតិញោមមិនសូវឲ្យតម្លៃលើអ្នកដែលចូលមកសាងភ្នោះលើអ្នកដែលរៀនសិក្សារៀនសូត្រក្នុងពុទ្ធសាសនាញាតិញោមឲ្យតម្លៃតែដុំទេអត់ឲ្យតម្លៃទាំងអស់ទេណាញាតិញោមណាខ្មែរមិនថាអីទេណាញោមប៉ុន្តែខ្មែរថាតាមពិតមកអញ្ចឹងឲ្យតម្លៃតែដុំទេបើលើកស្ទួយលោកលើកស្ទួយតែលោកដែរគ្រាន់ទេហើយបើលោកណាមគ្រាន់មិនខ្ចីស្ទួយទេមែនជាន់ប្លែកអូលោកដឹងកើតទេចាញ់លោកនោះទេញាតិញោមឃើញទេ
ណងឯងវាថាធ្វើឲ្យលោកបាក់ទឹកចិត្តក្នុងការសិក្សារៀនសូត្រក្នុងការមកបួសទៅលើប្រសពភូមិនេះនិយាយទៅលើប្រសពភូមិនោះគេនិយាយទៅលោកឥឡូវមិនដូចលោកពីមុនទេលោកឥឡូវក្មេងៗអីចឹងទៅវិន័យធម៌អាមព្រមកាន់មិនព្រមគោរពអីទៅឯងឯណេះខំយកបាយទៅប្រគេនលោកអញ្ញេអញ្ញៃពេញវត្តអីចឹងទៅចិត្តឈប់យកប្រគេនលោកហ្នឹងទៅប្រគេនលោកនោះវិញឃើញទេនេះតែចឹងទៅគ្នាអ្នកបួសឯណេះដឹងបួសបានប្រយោជន៍អីទៀតចាំតែចេះដីឲ្យគេហើយគេនិយាយដើមទៀតបើនៅបសក់ទៅវាស្រួលជាងទៅណាក៏បានទៅណាក៏បានសឹកប្រុសទៅឃើញទេនេះញោមលឺអត់គ្នាមកកណោហ្នឹងលឺប៉ុណ្ណឹងអ្នកទេហ៎លឺអត់ដល់ដាក់អញ្ចឹងមើលចាញ់លោកពេកមើលហ្នឹងដល់តែពេលលោកបែរលឺពាក្យហ្នឹងញាតិញោមចាំងគេតាំងអាត្មាលឺពាក្យហ្នឹងគេថាអញ្ចឹងយើងអត់ចង់បួសទេញាតិញោមបួសបបាក់អត់បាយល្ងាចច្រៀងក៏វាមិនកើតរាំក៏វាមិនកើតរឿងលោតរឿងហោះរឿងរស់ស៊ីបើកក្រុមហ៊ុនចំនួនជួញដូររឿងស្អីស្អីអត់កើតទាំងអស់ហើយតើលពេលអត់កើតទេមកនៅក្នុងវត្តសុគតសុគមស្អាតសុភាពរៀបសារត្រឹមត្រូវនៅតាមត្រូវចិត្តញាតិញោមពុទ្ធបរិស័ទទៀតអញ្ចឹងវាសឹកទៅដូចគ្នាទៅវាល្អជាងឃើញទេញាតិញោមលឺនៅអញ្ចឹងកុំប្រកែកនិយាយដើមលោកពេកណាតើសុខចិត្តលោកកណាល្អណាលោកកណាលោកវត្តកណាល្អណាស់បុះហើយចេះបុះហើយចុះខំប្រឹងសិក្សារៀនសូត្រជាពិសេសកុំឲ្យលោកតនេញាតិញោមកុំឲ្យលោកតនេមនុស្សកាលណាតនេច្រើននឹកឃើញហ៎នឹកឃើញរឿងសបាយនឹកឃើញអារម្មណ៍ទៅចេះអារម្មណ៍ទៅចុះតែបើឲ្យលោករវល់រហូតអត់នឹកឃើញទេតិចតិចមុនលោកសូត្រមន្តទៅតិចតិចមុនលោកសង្ឃទានទៅតិចតិចមុនលោកទេសនាទៅហើយតើរវល់ញឹកទៅរាល់ពេលណាសឹកបាទណាញោមណាដូចលោកប៉ាឡោអីរាល់ពេលណាសឹកបាទបើញាតញោមនិមន្តរាល់ថ្ងៃចឹងឲ្យរវល់ញឹកទៅប្រសងនឹងជាតែមានទឹកចិត្តសបាយរីករាយតែទៅណាមកណាញាតិញោមចេះស្ដាប់ធម៌ញាតិញោមស្រឡាញ់ធម៌ញាតិញោមពេញចិត្តពុទ្ធសាសនាធ្វើឲ្យប្រសងនឹងរីករាយរៀនសូត្រចឹងដែរសម័យមុនឲ្យតែលឺឌីភ្លោមបល័យឬបាក់ដុបបល័យចេញមកវិញគឺអស្ចារ្យណាស់ញាតិញោមប្រកែណាស់តើសម្បើមណាស់តែដល់សម័យគេនេះឌីភ្លោមគេក៏មានបាក់ដុបគេក៏មានបរិញ្ញាគេក៏មានបរិញ្ញាឯងក៏មានយកមកប្រៀបធៀបទៅគេក្រៅគេក្រាន់ជាងឯងខាងក្នុងហ្នឹងមិនសូវក្រាន់ហេលែងតស៊ូបោះចោលទៅរៀនប្រសក់គេទៅបានដូចគ្នាទៀតទៅឃើញទេញាតិញោមយូរយូរទៅអស់អស់ថ្នាក់សិក្សារៀនសូត្របល័យរៀនបឋម3ឆ្នាំអនុវិទ្យាល័យ3ឆ្នាំឌីប្លូមហ្នឹង3ឆ្នាំដល់បាក់ឌុប3ឆ្នាំ9ឆ្នាំតម្រង់បានសញ្ញាបត្របាក់ឌុបបល័យញាតិញោមរៀនចង់ទៅពេចញាតិញោមតើរៀននោះរៀនតើលពេលគេខាងប្រសក់គេមិនមែនបានចាប់ផ្ដើមដូចលោកអីបើលោកចូលបួសអាយុ10ឆ្នាំ15ឆ្នាំ20ឆ្នាំចូលមករៀនថ្នាក់ទី1បល័យទៅវិញតម្រង់បានបាក់ដុបមុខឡើងចាស់អស់ហើយញាតិញោមញោមអើយ
្មាបានបាក់ដុបបល័យបញ្ជូនឡើង23 24ហើយបានបាក់ដុបបើយើងគិតប្រសក់គេ18 19គេបានបាក់តលតម្រំចូលមកបានបរិញ្ញាក្បែរ3បាក់ហើយអង្គខ្លះបើអត់បួសពីតូចពី13 14មកដែរអង្គខ្លះបួស20តម្រំបានបាក់ដុបប្រមាណទៅມັນ3ជាងចប់បរិញ្ញាມັນប្រមាណទៅមិនខ្សែហើយដល់ចប់ពី40ប្រមាណទៅមិនចូលមែនតើអាហ្នឹងវាអញ្ចឹងធ្វើឲ្យលោកបាក់ទឹកចិត្តទៅលែងចូលសិក្សារៀនសូត្រអស់ទៅញោមមិនសូវឲ្យចម្លៃលើការសិក្សាផ្នែកប្រសងញាតញោមខ្លះសង្ស័យរាល់ថ្ងៃហ្នឹងអត់មានដឹងតែលោករៀនពីអីផងមិនដឹងមើលលោកចាស់ដឹងកុំឲ្យប្រយោគសួរយាយយាយអាមិនចង់សួរតាតាទេធម្មវិន័យមានប្រមាណថ្នាក់ញាតញោមអញអត់ដឹងទេព្រះអង្គ3 3ណា3ព្រះអង្គមិនមែន3ព្រះអង្គទេ3ថ្នាក់ណាបើដឹងតើថ្នាក់ត្រីថ្នាក់តោថ្នាក់ឯកអាហ្នឹងគេហៅថាធម្មវិន័យណាញោមណាហើយយើងមិនដឹងហ្នឹងឃើញគេធ្វើតេស្តលេងអត់ដឹងបាត់ទៅហើយគេថាម៉េចហ្នឹងឯងគឺជារឿងមួយដែលយើងអត់ដឹងអញ្ចឹងដល់ទៅពេលសិក្សាបាលីពុទ្ធកបាលីយើងត្រូវចំណាយពេលវេលាអស់ច្រើនឆ្នាំទៀតញាតញោមហើយប្រសងសិក្សារៀនសូត្រមិនមែនដូចចិត្តទៅលេងលេងដូចកូនញោមទេបើដាក់ចិត្តរៀនវេយ្យាករណ៍គឺទន្ទេញទៅវេយ្យាករណ៍នឹងឯងញាតញោមចាំរត់មាត់ប្រែបាលីសន្ធិសមាសអក្សរអីហ្នឹងប្រកែទន្ទេញហ្នឹងទៅចាំទាំងអស់អត់មានមកបលាំងបកើបលាំងបកើចឹងហ្នឹងមកគេថាអ្នករៀនបាលីពិតប្រកបអត់ទាល់អក្សរសាស្ត្រខ្មែរទេញាតញោមខ្លាចតែអ្នករៀនលេងលេងទេអញ្ចឹងហើយដែលយើងចង់យកចំណាប់អារម្មណ៍ឲ្យញាតញោមជួយគិតពិចារណាតានេះគឺជាការចុះខ្សោយនៃប្រសង់ដែលចូលសាងនោះបួសក្នុងសាសនាមួយទៀតញោមញោមមួយទៀតចូលសាងនោះហើយប្រសង់បួសមិនគោរពប្រណិប័តព្រះវិន័យធ្វើឲ្យញាតញោមបាក់ទឹកចិត្តគ្មានសទ្ធាជ្រះថ្លាខំដាំបាយដាំទឹកខំវេទនាបានលុយកាក់100 200 1000 2000ទៅវត្តទៅធ្វើបុណ្យស្រាប់ទៅទៅវត្តតិចទៅលឺតំណែងលោកនេះចេះតិចលឺតំណែងលោកនោះចោះតិចទៅលឺទៅលោកវត្តនេះបរាជិកទៀតដែរតិចលឺទៅលោកវត្តនោះទាស់គ្នាជាមួយអាចារ្យវត្តទៀតដែរតិចលឺគ្រូសោតស្ដាំទៅគ្រូសោតឆ្វេងស្ដាំឆ្វេងព្រួតគ្នាទម្លាក់ជាគ្រីចតិចទៅសង្គ្រីចនឹងអត់ត្រូវជាមួយគ្រូសោតស្ដាំឆ្វេងញាតញោមតាហើយវត្តណាក៏គេធ្វើបន់បានមិនមែនតែវត្តមួយហ្នឹងទេឃើញទេញាតញោមតែគិតអញ្ចឹងហ៎គិតអញ្ចឹងវត្តនេះមិនចាំបាច់ទៅបន់វត្តនេះបានបន់ណាទៅនោះក៏បានបន់ហើយរឿងអីបន្តិចបន្តួចឆ្លោះគ្នារឿងសង់រឿងអាចារ្យរឿងពុទ្ធសាសនាឲ្យកសែតគេលឺឲ្យកសែតគេដឹងកសែតលឺកសែតដឹងគេចោះកសែតពាសពេញផ្ទៃប្រទេសលោកសង់ពុទ្ធសាសនាអញ្ចឹងចោះអីចឹងទៅធ្វើឲ្យញាតញោមពុទ្ធបរិស័ទដែលមិនទាន់មានសទ្ធាលែងមានសទ្ធាអស់ទៅឃើញទេញាតញោមហ្នឹងឯងជាផលវិបាកសម្រាប់យើងសពថ្ងៃកសែតគេចាំទៅលឺតំណែងដឹងទេញាតញោមឲ្យតែលឺតំណែងលោកយ៉ាងនេះយ៉ាងនោះអាចារ្យយាយជីយ៉ាងនេះយ៉ាងនោះចោះអង្អាលក់ដាច់ខ្លាំងណាស់ញាតញោមអើលឺរឿងចឹងចឹងលក់ដាច់ណាស់បើឬរឿងលោកទេសនាព្រោះរឿងលោកប
ប៉ាកែរៀនសោតរឿងលោកអីមិនសូវទៅចោះទេបើរឿងលោកបរាជឹកមកអូប៉ាកែចោះទៅមកញាតិញោមជឿហ៎ញាតិញោមជឿទេតាតម្រំដឹងថាលោកនឹងចេះគេទៅចោះលោកលោកទេព្រោះណាណោះលោកប៉ាកែទេសនាណាគេទៅចោះកសែតលោកតិចអត់ឃើញអ្នកណាមកសួរថ្មមួយទេញាតិញោមមិនមែនតែឯងនឹងព្រោះអីណាណាប៉ុន្តែដូចទេយូរដូចមិនដែលឃើញកសែតណាមកសួរមួយទេមានតែទស្សនាវដីវិធីសាស្ត្រជោគជ័យមួយដែរគេមកសម្ភាសរឿងប្រវត្តិរឿងអីទេសនាទីអីតែបើថាឲ្យចេះចុះកសែតមកលោកទេសនឹងចេះធំចេះអត់ទាន់ឃើញទេតែបើរឿងលោកបរាជិតរឿងលោកទាស់គ្នារឿងលោកស្លៀកពាក់ទៅរំបាររឿងលោកទៅនេះទៅនោះអូចុះមកកណោណាស់ញោមណាស់ណាស់ញោមណាស់ហើយសាសនាដតីគេចាំតែមើលយើងទេញាតិញោមគេចាំតែមើលយើងទេឲ្យតែយើងមានរឿងអីមិនល្អគឺគេចោះបាត់ហើយគេសើចបាត់អូឃើញហ៎លុយមានຕົកចាយឯចូលទៅធ្វើពហិលុយមានគិតចាយទេចូលទៅធ្វើសាលាឆាន់លុយមានគិតចាយទេចូលទៅធ្វើកឋិនឃើញហ៎ឃើញកឋិនយូរលោកវាជាគ្រាចអាចារ្យនោះមិនត្រូវគ្នាអាហ្នឹងវាអញ្ចឹងឯងញាតិញោមធ្វើឲ្យធ្លាក់តម្លៃពុទ្ធសាសនានៅត្រង់ហ្នឹងឥឡូវនេះយើងមិនបានបាច់បរិយាយអីច្រើនទេគ្រាន់ថាបើរឿងអីក៏ដោយទាំងភិក្ខុទាំងសាមណេរទាំងឧបាសកទាំងឧបាសិកាអាត្មាសុំចិត្តញាតិញោមថាមិនបាច់និយាយរឿងគ្នាអាក្រក់ទេញាតិញោមឮទេញាតិញោមឮទេបាទសុំចិត្តញាតិញោមទាំងអស់ទាំងស្ដាប់នៅទីនេះទាំងស្ដាប់តាមប៉ុស្តិ៍វិទ្យុរឿងលោកអាក្រក់រឿងលោកមិនល្អរឿងអាចារ្យអាក្រក់រឿងអាចារ្យមិនល្អមិនចាំបាច់ដើរបរិហាប្រាប់អ្នកដតីឲ្យដឹងរឿងចេះទេសុខចិត្តយើងធ្វើគ្នាយើងបើរឿងក្នុងវត្តកើតឡើងដោយប្រសងមានចាវតិកាមានគ្រូសូត្រស្ដាំមានគ្រូសូត្រឆ្វេងហើយអ្នកវិនិច្ឆ័យក្នុងវត្តរឿងអាចារ្យគណៈកម្មការមានក្រុមអាចារ្យគណៈកម្មការអ្នករៀបចំអ្នកធ្វើឲ្យរឿងនោះរងាប់ទៅវិញយើងណែដោយសាររឿងអីតិញតួចេះយកពង្រីកចឹងតែបានឈ្មោះពុទ្ធសាសនាវាអត់ល្អហើយដល់ខូចគេមិនមែនថាលោកវត្តនេះខូចឯណែលោកឥឡូវសិលោកឥឡូវចឹងហ្នឹងញាតិញោមលោកឥឡូវមិនដូចលោកពីមុនទេទៅវាមិនដូចមកលោកពីមុនសកត់ដល់ហើយហ្នឹងម៉ានេះលោកក្រោយទៀតណាញាតិញោមណ៎តាចឹងញាតិញោមសុំទោសណាសុំអង្វរចិត្តញាតិញោមទាំងអស់គ្នាណាឮទេតើបើគេសួរតើម៉េចទៅលោកវត្តទីឯងមិនទៅល្អណាស់យាយអើយល្អមែនតែនហើយចុះបើល្អហ្នឹងមិនទៅក្នុងវត្តហ្នឹងនិយាយពីវិន័យនោះវិន័យល្អមែនតែនតែមកវត្តខ្ញុំហើយដល់ជួគេមួយទៀតមិនទៅលោកវត្តទីឯងមិនទៅល្អណាស់អ្នកអើយលោកខ្ញុំទោះបីនៅតិចអង្គក៏ថាល្អឃើញទេញាតិញោមញោមអញ្ចឹងឯងដែលចង់បញ្ជាក់ប្រាប់គេថាលោកសង្ឃគឺវាល្អស្អាតអញ្ចឹងអត់មានរឿងណាមួយអាក្រក់ទេពាក្យថាសង្ឃអត់មានអាក្រក់ទេតែបុគ្គលអាចអាក្រក់ហើយក៏សូមបង្វល់ចិត្តបុគ្គលម្ចាស់គ្រប់ព្រះអង្គផងដែរនឹងដែលលើកំអាងថាគេយកបាយទៅស្រាប់ដូចស្រួលពេកសង្ឃឆាន់សង្ឃឆាន់សង្ឃនោះហ្នឹងហើយស្រួលពេកសង្ឆានឆានហើយសង្សង្ហើយឆានឆានហើយសង្សង្ហើយឆានសង្តើឆានហើយសង្ហើយសាក់ហ្នឹងឯងញាតិញោម
ចឹងកុំអាងគិតតែស្រួលពេកល្អពេករៀនក៏មិនរៀនបដិបត្តិវិន័យធម៌អាក៏មិនប្រឹងបដិបត្តិយូរយូរទៅឃើញតកគេល្អូនណាស់ញោមណាតើឃើញកគេល្អូនតាំងហ៎អូតាំងហ៎តាំងចង់ថានេះបាទអាហ្នឹងវាជារឿងមួយដែលមិនល្អផងដែរចឹងប្រសងដែលបួសថ្ងៃនេះក៏ល្បတ်ដែលសាងនោះបួសជាបព្វជិតបំពេញឧបសម្បទាប្រយោជន៍នៃការសាងពុះនោះសំញាតញោមទាំងអស់ជាពិសេសក៏ល្បတ်ចង់ចាំទាំងអស់គ្នាប្រយោជន៍នៃការសាងពុះនោះមាន5ប្រយោជន៍ដែលត្រូវបានពីការសាងពុះនោះប្រយោជន៍ទី1គឺដើម្បីឲ្យជីវិតមានតម្លៃខ្ពស់ប្រយោជន៍ទី1ណាដើម្បីឲ្យជីវិតមានតម្លៃខ្ពស់ប្រយោជន៍ទី2បួសដើម្បីរក្សាព្រះសាសនាឲ្យគង់វង្សប្រយោជន៍ទី3បួសដើម្បីតបស្នងសងគុណមាតាបិតាប្រយោជន៍ទី4បួសដើម្បីសិក្សានៅព្រះធម៌និងព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធប្រយោជន៍ទី5បួសដើម្បីសន្សំបុណ្យសម្រាប់ប្រយោជន៍ក្នុងលោកខាងមុខរបស់ខ្លួនឯងបួសមានប្រយោជន៍5យ៉ាងនេះឯងណាស់ញោមណាអ្នកដែលបួសគឺត្រូវមានប្រយោជន៍5យ៉ាងហ្នឹងអញ្ចឹងសូមកុលបុត្រអ្នកបួសហ្នឹងជ្រាបប្រយោជន៍ទី1គឺដើម្បីឲ្យជីវិតខ្លួនឯងខ្ពង់ខ្ពស់អ្នកដែលចូលសាងភ្នោះខ្ពស់ហើយចាប់ពីថ្ងៃបួសទៅញាតិញោមសំបីតែព្រះមហាក្សត្រក៏ថ្វាយអង្គមយើងដែរខ្ពស់ឲ្យទៀតញាតិញោមខ្ពស់ឲ្យទៀតដូចញោមនៅសាលាឆាន់ទាំងអស់ហ្នឹងលង្ណែនសាលាហ្នឹងញាតិញោមហេតុអីបានញោមថ្វាយអង្គមព្រះសង្ឃឧទាហរណ៍ថាអាត្មានៅសក់ថ្មនៅអញ្ចើមអាត្មាស្លៀកពាក់ខោអាវមកញាតិញោមលើកដៃស្ពះចឹងដែរហើយញោមស្គាល់លោកប៉ាឡោដែរអេអត់ទេនិយាយពីមកសក់មកញ៉ៃញ៉ៃមកណាញាតិញោមហើយដូចមិនមុនឡើងលើគ្រែទេណាញោមណាទីឯស្ដាប់លើវត្តជូលើនិយាយអាត្មានិយាយអីណាលំមកនេះសក់ព្រៀតចឹងនឹងញាតិញោមអត់ចង់បានទេដោយញោមហ៊ានលើកម្រាមទាំង10ថ្វាយអង្គមព្រះសង្ឃញោមហ៊ានលើកម្រាមទាំង10មានតម្លៃណាស់ញាតិញោមយកមកថ្វាយអង្គមដែលយើងអាយុស្មើនឹងចៅរបស់គាត់លើថ្វាយអីជឿតែស្មើនឹងចៅរបស់ញាតិញោមស្មើនឹងកូនរបស់ញាតិញោមញាតិញោមហ៊ានលើកម្រាមទាំង10មកថ្វាយអង្គមនេះយើងមិនមែនថោកទេគឺយើងថ្លៃណាស់បានគាត់ថ្វាយអង្គមយើងមែនទេញោមអ្នកថ្វាយអង្គមញោមឯងថ្វាយអង្គមលោកដោយលោកនឹងជាឧត្តមគតិខ្ពង់ពោះដែលលោកនឹងមានឧត្តមភេទខ្ពស់បានញោមថ្វាយអង្គមបើសិននេះថោកមើលចាំមកថ្វាយអង្គមតាណាញោមណាអញ្ចឹងដោយសារខ្ពស់ណាស់បានញោមហ៊ានលើដៃថ្វាយអង្គមអញ្ចឹងចាប់ពីថ្ងៃចូលសាងប្រភ្នោះនេះគឺធ្វើឲ្យជីវិតយើងខ្ពង់ពោះហើយឧត្តមឧត្តមហើយមិត្តភក្តិធ្លាប់ផឹកស្រាជាមួយគ្នាធ្លាប់លេងប៊ីជាមួយគ្នាធ្លាប់ដើររាំធំបាស់ជាមួយគ្នាធ្លាប់ដើរកាត់ដើរចាក់ដើរធ្វើចៅជាមួយគ្នាចាប់ពីពេលបួសទៅគេលែងបបួលយើងផឹកហើយលឺទេញាតិញោម
មានប្រសាសន៍ណាមកបុលលោកទៅផាត់ទៀតទេអត់ទេក៏ចូលបុះហើយគឺចាប់ហើយញាតិញោមធ្លាប់ធ្វើចោលជាមួយគ្នាក៏លែងទៅប្របុលធ្វើចោលដែរចាប់ពីថ្ងៃបុះហើយមិត្តភក្តិក៏គេដោះពាក្យសម្ដីនិយាយទៀតដេចគុណលោកបងប្រគុណម្ចាស់ខ្ញុំកណាឃើញដោះអស់ទេញាតិញោមដោះអស់ទេដោយសារលោកមានតម្លៃជីវិតអញ្ចឹងប្រសងតែចូលបុះចាប់ពីថ្ងៃនេះតើគឺចាប់ដើមមានតម្លៃជីវិតខ្ពង់ពោះហើយចោះបើខ្លួនឯងខ្ពង់ពោះហើយគួរធ្វើយ៉ាងម៉េចយើងវិភាគមកមើលពុទ្ធបរិស័ទយើងមុននឹងយើងធ្វើខុសចាកវិន័យមួយមួយសិក្ខាបទមួយមួយយើងវិភាគមកញាតញោមយើងណែញាតញោមយើងទាំងអស់ញោមនៅនេះក៏ញោមមកស្មាដែរណាតិចថាមិនមែនញោមមកស្មាចោះអីអត់ចង់កណានឹងម៉េចញោមមកស្មាអត់ញោមមកស្មាអត់តាអញ្ចឹងយើងវិភាគមកញាតញោមទាំងអស់ស្រឡាញ់ញាតញោមគឺមិនស្រឡាញ់មួយមួយទេមែនថាចាំអ្នកមានចាំមកមុនបានទៅសោតមុនអ្នកក្រមខ្ចីទៅមែនទេចាំអ្នកមានមុនមកទៅទេចាំទៅអ្នកក្រមុនក៏មិនទៅដែរមែនទេគឺឲ្យមានមុខព្រមមុខ4ហ្នឹងគឺមុខសម្រាប់ពុទ្ធបរិស័ទទាំងអស់តើសម្រាប់ពុទ្ធបរិស័ទទាំងអស់ញោមណាត្រូវការគឺញោមនោះមកមុនបានមុនញោមណាមកក្រោយគឺអត់ញាតិញោមចម្លើយដល់ត្រឹមត្រូវមកមុនបានមុនមកក្រោយដឹងតែអត់ដែរណាញោមណាអញ្ចឹងឯងប្រសងត្រូវមានមុខអញ្ចឹងឲ្យយើងវិភាគប្រសងគ្រប់ព្រះអង្គនេះគ្រប់ព្រះអង្គដែលប្រងនឹងបួសយើងវិភាគដៃទាំង10ដែលលើកមកថ្វាយអង្គមយើងបាយដែលខំដាំឡើងដាំពីល្ងិតល្ងិតមកវត្តណាញាតញោមស្មាឃើញយាយស្មានៅតូចតូចតែម៉ោង4ម៉ោងអីហ្នឹងគាត់ឡើងដាស់ចៅដាស់អីមកឲ្យជួយមើលគាត់ធ្វើហ្នឹងត្រីគាត់បេះឆ្អឹងអស់ញាតញោមញោមឯងធ្លាប់បេះឆ្អឹងអត់បេះខ្ទេចញាតញោមហើយសួរតែចៅកូនញាតញោមមិនសូវខ្វល់ដូចលោកដល់ថ្នាក់ហ្នឹងទេជឿទេញាតញោមជឿទេដាំហើយស្លោះហើយញោមអត់ហ៊ានភ្លក់មុនទៀតសួរគេសួរឯងចុះខ្ញុំភ្លក់មុនបាបអត់គេប្រាប់ទៅដួសដាក់ចានមកចង់ភ្លក់មួយវែកទៅភ្លក់អស់ទៅកុំភ្លក់ឲ្យនៅសល់ជះទៅវិញនោះសិតទឹកមាត់ស្លាអញ្ចឹងភ្លក់ឲ្យអស់សិនទៅចាំដាក់វែកទៅទៅកោតែថែមទៀតអញ្ចឹងសុខចិត្តយកមកភ្លក់ខ្លាចបាបត្រីបេះឲ្យអស់អត់មានឆ្អឹងទេលុយ10000 20000ចៅគេខំជូនកូនគេខំជូនសុខចិត្តមិនទិញនំមិនទិញអីបរិភោគបង្អែមផ្លែឈើអីទេសុខចិត្តយកមកប្រគេនតែលោកណាញោមណាណាញោមណាប្រឹងណាស់ប្រឹងដើម្បីលោកប្រឹងណាស់ប្រឹងដើម្បីស្អាតសម្រាប់ពុទ្ធសាសនាថ្ងៃខ្លះឈឺថ្ងៃខ្លះជាមកដល់វត្តថ្ងៃខ្លះភ្លៀងឲ្យសស្រាក់សុខចិត្តទទួលអាវភ្លៀងបាំងឆ័ត្រពីផ្ទះមកដល់វត្តនឹកឃើញថាក្រែងលោដីគុណអត់អីឆាន់បានប្រឹងដីគុណបណ្ឌបាទអត់ហ៊ានខានទៀតក្រក៏ដាក់វេទនាយ៉ាងណាក៏សុខចិត្តដាក់បានមួយវែកពីរវែកដែរណាញាតិញោមណាតាមវេនតាមបណ្ឌអីសុខចិត្តមិនឲ្យឃ្លាតទេឲ្យតែដីគុណត្រូវការក្រយ៉ាងណាក៏ឆ្លាតដែរសេចក្តីល្អរបស់ញាតិញោមដ៏ច្រើនដូចនេះនាកទាំងឡាយប្រសង់ទាំងឡាយតែយើងគួចងចាំថាយើងមិនគួបំភ្លេចគុណញាតញោមពុទ្ធបរិស័ទឲ្យតម្លៃខ្លួនឯងចូលបុះឲ្យទៀតទេសុខចិត្តដឹងតែចាប់ពីថ្ងៃនេះតម្លៃខ្ពស់ធ្វើចិត្តយ៉ាងម៉េច
ឲ្យប្រព្រឹត្តទៅក្នុងតម្លៃរបស់ខ្លួនឯងផងដែរហើយធ្វើចិត្តយ៉ាងម៉េចឲ្យមើលញាតិញោមឲ្យស្មើគ្នាតើមើលញាតិញោមឲ្យស្មើគ្នាមិនមើលញាតិញោមតែមានមានញាតិញោមក្រក្រមិនមើលទេញាតិញោមមិនមែនខ្លួនឯងចេញមកបួសមកក៏មិនមែនអ្នកមានដែរថ្មអីអ្នកក្រផុតដែរញាតិញោមមិនបានន័យថាចូលមកបួសមកកូនឯងឧត្តមកូនអុកញ៉ាចឹងក្រៅពីឯងឧត្តមក្រៅពីអុកញ៉ាមិនខ្ចីមើលមកមិនមែនទេញោមណាក៏ដោយពុទ្ធសាសនាព្រានបដៅយើងថាអត់ឲ្យប្រកាន់ពូជសាសន៍ប្រកាន់វណ្ណៈប្រកាន់ជាតិប្រកាន់ត្រកូលពុទ្ធសាសនាគឺឲ្យបដៅមនុស្សឲ្យចូលមកសាងព្រោះក្នុងសាសនាអ្នកណាបួសមុនអ្នកហ្នឹងគឺមានភាសាចាស់ជាងត្រូវតែភាសាខ្ចីគោរពស្ដាច់ក៏ដោយរៀះក៏ដោយនិមន្តក៏ដោយមុខមន្ត្រីក៏ដោយយ៉ាងណាក៏ដោយចូលមកបួសត្រូវតែបួសក្រោយគោរពអ្នកបួសមុនចឹងឯងអញ្ចឹងតម្លៃរបស់ខ្លួនឯងចាប់ពីថ្ងៃបួសនេះគឺជាតម្លៃដ៏ពង្គោះហើយប្រយោជន៍ទី2ចាំស្ដាប់ផងខ្ញុំទេរឿងនៀកទេប៉ុន្តែញោមនឹងស្ដាប់ផងតែតម្លៃទី2បួសដើម្បីជួយត្រត្រង់ព្រះពុទ្ធសាសនាទី2ហ្នឹងគឺបួសដើម្បីត្រត្រង់ព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាគឺត្រត្រង់បំផុតនៅលើបរិស័ទ4ចំពុះភិក្ខុសាមណេរឧបាសកឧបាសិកាទៀតទៀតមិនហ៊ានលឺមាត់ឲ្យមុនទៀតបួនហ្នឹងឯងអ្នកត្រត្រង់សាសនាឲ្យរីកចម្រើនញាតិញោមជួយសាសនាឲ្យរីកចម្រើនបួនហ្នឹងតែយើងរាប់មើលភិក្ខុកូនបងណាញោមណាសាមណេរកូនបន្ទាប់បងឧបាសកបន្ទាប់ពៅឧបាសិកាកូនពៅអញ្ចឹងបាននិយាយច្រើនសើកូនពៅទៅណាណាសើកូនពៅហ្នឹងញាតិញោមហើយកូនពៅពៅគេហ្នឹងតែមិនស្រួលអត់ចេះធေါ်ទៀតអើព្រោះពៅគេមិនបានជួបមេដាបិតាដោយកូនបងអីអញ្ចឹងឯងបានពងស្ដាប់ហ្នឹងស្ដាប់បងទេហ្នឹងណាញោមអីបងទេអាហ្នឹងយើងនិយាយក្នុងពុទ្ធសាសនាភិក្ខុសាមណេរឧបាសកឧបាសិកាចូលសាងភ្នោះជួយត្រត្រង់សាសនាជួយត្រត្រង់សាសនាហ្នឹងយើងជួយបានច្រើនប្រភេទណាស់ជួយប្រការទី1គោរពប្រណិប័តព្រះធម៌និងព្រះវិន័យជួយបាត់ឃើញទេញាតិញោមជួយត្រត្រង់សាសនាទី2ជួយគឺសាមគ្គីគ្នាជួយបាត់យើងមិនចាំបាច់តបថាជួយជាលុយជាកាក់ជួយជាការកសាងនេះនោះបានហៅតែអ្នកជួយសាសនាអត់ទេជួយបង្ហាត់ធរជួយបង្រៀនធរជួយពោលធរឲ្យអ្នកដតីចេះធរឲ្យអ្នកដតីដឹងធរនឹងក៏អ្នកជួយសាសនាមមដែរសាសនាមិនមែនជួយលើការកសាងឯណាញាតិញោមជួយធំជាងគេគឺលើបញ្ញាជួយធំជាងគេគឺលើការចេះដឹងកាលណាចេះដឹងច្រើនសាសនារីកចម្រើនចុះបើល្ងងច្រើនរីកទេញាតិញោមរីកមរីកអត់រីកទេតើតែទៀមទៀនអ្នកចេះដឹងធោអាច្រើនព្រះធម៌និងព្រះវិន័យច្រើនជួយត្រត្រង់ឲ្យសង្គមនៃសាសនានឹងរុងរឿងរីកចម្រើនមិនបួសទៅជួយជន់ប្លិចទេញាតិញោមខ្លះនឹងអញ្ចឹងមែនញាតិញោមម៉ែបួសក្នុងសាសនាមិនបានជាប្រយោជន៍សម្រាប់សាសនាប៉ុន្តែបួសហើយជិះជន់សាសនាយកសាសនាយកទៅធ្វើអាជីពរកស៊ីក៏មានដែរខ្លះញាតិញោមមិនមែនអាត្មាថាទាំងអស់ទេយកសាសនាធ្វើអាជីព
បើកមុខរបររកស៊ីយកសាសនាទៅធ្វើជាកន្លែងរកស៊ីសម្រាប់ខ្លួនឯងបានពុទ្ធសាសនាមកមិនមែនជួយពុទ្ធសាសនាជួយពលិចពុទ្ធសាសនាហើយយកពុទ្ធសាសនាធ្វើជារបររកស៊ីជឿថាមានទេញាតិញោមសង្គមយើងជឿមានអត់មានមានយករស់ស៊ីយ៉ាងម៉េចញាតិញោមដឹងខ្លួនឯងហើយណាញោមណាតើមិនមែនប្រព្រឹត្តដើម្បីប្រយោជន៍ជនច្រើនគ្នាតែប្រព្រឹត្តដើម្បីប្រយោជន៍តែគ្រួសារខ្លួនឯងប្រព្រឹត្តដើម្បីតែប្រយោជន៍ពូជពងវងត្រកូលខ្លួនឯងរឿងអ្នកដតីមិនសូវខ្វល់បួសនោះគេហៅថាបួសជួយជន់ពលិចសាសនាមិនមែនបួសជួយរក្សាជួយលើកតម្កើងពុទ្ធសាសនាទេប្រយោជន៍ទី3បួសដើម្បីសងគុណមេតាបិតាល្អណាស់ទី3នេះញាតិញោមរហូតដល់ពាក្យចាស់គាត់និយាយថាបួសសាមណេរសងគុណម្ដាយហើយបើបួសផឹកសងគុណឪពុកចាស់ចាស់និយាយមកអញ្ចឹងស្រុកហ្នឹងធ្លាប់ឮដែរញាតិញោមតាមពិតទៅយើងប្រកាន់ពាក្យហ្នឹងគឺវាមិនត្រូវទេមិនមែនបួសសាមណេរសងគុណម្ដាយទេហើយក៏មិនមែនបួសផឹកសងគុណឪពុកដែរបួសអីក៏ដោយឲ្យតែបួសសាមណេរក៏ដោយភិក្ខុក៏ដោយសងគុណមេតាបិតាទាំងអស់ករណីដូចម្ដេចបានតែសងគុណដោយរឿងញាតិញោមធ្លាប់ឮតគ្នានោះញាតិញោមឧបាសិកាដែលបំបួសកូននោះស្លាប់ទៅទៅកើតនរកឃើញភ្លើងនរកវាក្រហមញាតិញោមគេសួរយាយឯងបានធ្វើបុណ្យអីអត់ខ្ញុំមកតែបានអីសោះគួយរនឹកឃើញអាភ្លើងកំហប់ហ្នឹងតើអូខ្ញុំធ្លាប់អំបោះកូននេះញោមធ្លាប់អំបោះកូនបងហ្នឹងវាជួយមកវិញមកលែងឲ្យទៅនរកទៅអាហ្នឹងរឿងនិយាយតគ្នាមកណាញោមតែបើរឿងតាបោះសងគុណម្ដាយបោះសងគុណឪពុកពិតមែនមានតែប្រឹងប្រណិប័តនៅធម៌នៅវិន័យនៅសេចក្តីល្អរបស់ពុទ្ធសាសនាទេខ្លួនឯងជួយខ្លួនឯងបានទៅបានយើងសងគុណមេត្តាបិតាកើតយើងមើលព្រះធម្មសេនាបតីសរិយបុត្រញាតិញោមជាអគ្គសាវកស្ដាំក្នុងសាសនានាងសារីព្រាហ្មណីជាញោមស្រីរបស់លោកតែមិនមែនកាន់ពុទ្ធសាសនាទេញាតិញោមកាន់សាសនាដតីកូនបួស7នាក់សម្រាប់អរហន្តអស់នាងចាឡានាងសីសុបចាឡានាងឧបចាឡាព្រះសារីបុត្រច័ន្ទតរេវតៈឧបរេវតៈនិងរេវតៈទៀតគឺសម្រាប់អរហន្តអស់តែញោមស្រីមិនមានបានកាន់ពុទ្ធសាសនាអីញាតិញោមតើបានលោកចង់សងគុណញោមលោកនីគ្រាចង់ក្រោយពេលដែលលោកមុននឹងបរិនិព្វានព្រះសារីបុត្របរិណពាននិមន្តទៅបរិណពាននៅនឹងផ្ទះរបស់លោកញាតិញោមផ្ទះរបស់លោកនៅនឹងបន្ទប់ដែលលោកប្រសូតទៅដល់ផ្ទះក្មួយរបស់ព្រះសារីបុត្រឃើញនៅសួរលោកអ៊ំទៅបានព្រះសារីបុត្រផងត្រង់មានដីកាជាមួយនឹងក្មួយថាចុះយាយយាយរបស់ឯងតាណាហើយថាលោកយាយក៏នៅក្រោយប្រាប់យាយផងតែរៀបចំផ្ទះទៅថ្ងៃនេះលោកអ៊ំមកសង់នៅផ្ទះនាងសារីព្រាហ្មណីឮតែលោកមកអញ្ចឹងហ្នឹងញាតិញោមគិតថា
យកតណើបែកបោះយូរពេកហើយបែកចង់សឹកហើយមើលទៅមកអត់មានគិតទៅលោកមកដើម្បីអីទេបោះយូរពេកហើយតណើបែកធុញហើយមកនឹងបែកមកចង់សឹកហើយមកដល់ពេលយប់ហ្នឹងញាតិខ្ញុំទេវតាផងប្រអិនផងព្រះព្រំផងស្ដេចទេវតាទាំង4ផងមកសួរសុខទុក្ខមកនិយាយធម៌ពលធម៌ជាមួយនឹងព្រះសារីបុត្រទៅបានមេដាននេះនាងសារីព្រាហ្មណីនឹងចូលទទួលសួរអីលោកកូនឯងលោកកូនឃើញភ្លើងអីក៏ភ្លឺពាសពេញបន្ទប់ម្ដងភ្លើងទៅបាត់ទៅភ្លើងអីក្រោយមកទៀតភ្លើងទៅបាត់ភ្លើងអីក្រោយមកទៀតថាភ្លើងមុននឹងភ្លើងរបស់ស្ដេចទេវតាទាំង4ភ្លើងក្រោយមកភ្លើងរបស់សកទេវរាជភ្លើងក្រោយមកទៀតភ្លើងរបស់មហាព្រំអូកូនឯងអស់ចានណាណាសំបីតែប្រអិនក៏មកលេងសំបីស្ដេចទេវតាក៏ទៅមកលេងសំបីព្រះព្រំក៏មកលេងចុះកូនឯងអស់ចាប៉ុណ្ណឹងតើព្រះសម្មាសម្ពុទ្ធអស់ចាយ៉ាងម៉េចទៅណោះបានឱកាសសេចក្តីយល់ក្នុងថាសាសនាពុទ្ធអស់ចាព្រះសម្មាសម្ពុទ្ធអស់ចាព្រះសារីបុត្រលោកពលធរឲ្យស្ដាប់ពលធរឲ្យញោមនឹងស្ដាប់អំពីការសរសើរនៃគុណរបស់ព្រះសម្មាសម្ពុទ្ធរៀបរាប់ទៅញាតិញោមរៀបរាប់ពលហើយដល់ពេលវេលាព្រះអាទិត្យរះឡើងព្រះសារីបុត្រក៏ចូលព្រះបរមនិព្វានទៅញោមឯនេះបែរមកញាតិញោមមកសាសនាពុទ្ធអស់កាលដ៏យូរអត់ដឹងថាពុទ្ធសាសនាអស់ចាអាឡ័យតែសប្បាយរីករាយនៅនឹងសាសនាដតីហើយស្អប់ខ្ពើមពុទ្ធសាសនាឥឡូវទៅដឹងមិនគួរណាដឹងហើយកូនស្លាប់ចោលសោះដឹងណាញាតិញោមនេះត្រង់ចំណុចហ្នឹងចង់សងគុណមេត្តាបិតាតើតែយើងនឹងវាស្អាតស្អំផងដែរបើសិនយើងអត់ស្អាតស្អំយើងទៅសងគុណមេត្តាបិតាយ៉ាងម៉េចមេត្តាខ្លះបិតាខ្លះកូនមកបួសហើយនៅដើរផឹកឡើយទេណាញាតិញោមញាតិញោមជឿទេជឿតែអញ្ចឹងអត់កូនមកបួសហើយឪនៅផឹកឡើយទេកូននៅបួសហើយម៉ែនៅដើរសម្លាប់សត្វទៅឡើយទេសួរតើចុះហេតុអីដោយសារគាត់គិតថាបួសលើកូនឯតាមែនខ្ញុំបួសឯណាតែដល់ពេលខ្លះបាក់លែងផឹកស្រាដោយសារឃើញញាតិញោមគោរពកូនគាត់ដោយសារឃើញកូនគាត់ល្អតែសាឃើញកូនគាត់គេគោរពច្រើនហីកូនឯងឯស្មានតអន់កូនឯងគ្រាន់តចុំមកគេគោរពកូនឯងម្លឹងចុះឯងឪកូននឹងទៀតមិនក៏នៅតែផឹកទៀតពេលខ្លះវាភ្ញាក់ខ្លួនមកអញ្ចឹងពេលដែលយើងល្អអញ្ចឹងភ្ញាក់ខ្លួនមកអញ្ចឹងធ្វើឲ្យបិតានោះភ្ញាក់កំណត់បោះបង់ការផឹកចោលក៏មានដែរពេលខ្លះកូននេះតួនាទីលោកសង្ឃជាកូននេះទៅដល់ផ្ទះប្រាប់ញោមញោមមែនហៅញោមឯងទេសុំទោសហើយកុំរស់មាត់ពេកដល់ដល់ផ្ទះប្រាប់តែញោមអើយញោមឯងឈប់ហូបស្រាទៅណាញោមបើញោមឯងហូបញោមឯងអត់ខ្មាស់គេទេអាត្មាបួសនៅវត្តហើយគេនិយាយថាឪអាត្មាដើរទៅផឹកតើអាត្មានឹងខ្មាស់គេអត់បើគេសំពះអាត្មាពេញភូមិគេគោរពអាត្មាទីណាកន្លែងណាគេគោរពហើយចុះបើគេគោរពម្លឹងញោមឯងនៅតែផឹកយកតែខោបង់កកដើរតែច្រៀងពេញផ្លូវហ្នឹងគិតអីម៉េចពេលខ្លះទៅប្រាប់អញ្ចឹងអាច
កែអារម្មណ៍មកបានជឿទេញាតិញោមជឿទេតើកែអារម្មណ៍មកបានណាញាតិញោមតែខ្លះមិនកែនៅតែផឹកចុះខ្ញុំកណាផឹកមានតែយកលុយលោកឯងមកផឹកឯណាអាហ្នឹងក៏យើងមិនដឹងថាម៉េចដែរញាតិញោមពេលខ្លះល្អដាក់យើងទៀតប៉ិនចំណាំមើលបើពងស្វឹងកុំទៅថាចាំស្វាងស្វឹងកែងលោកពេលស្វឹងហ្នឹងយ៉ាលោកនេះកូនអញសោះមកចេះស្ដីបដៅអញហេហេសយកុំអីចាំស្វាងស្រាតើហ្នឹងឯងចាំស្វាងស្រាមែនយកប៉ុនឲ្យញោមទេទៅយកបាបឲ្យញោមញោមដៀសិតអាអញ្ចឹងក៏ពិបាកដែរអញ្ចឹងពេលខ្លះញោមត្រូវគោរពយើងត្រូវជ្រះថ្លាក្នុងពុទ្ធសាសនាដោយសារឃើញគេគោរពកូនរបស់ញាតិញោមហ្នឹងដែរណាញាតិញោមណាឥឡូវសួរញោមដូចឆោទាំងអស់គ្នាហ្នឹងញាតិញោមញោមអើយញោមចង់មានកូនបុះអត់ចង់អត់ហើយបើសិនឯកូនញោមបុះទៅញោមឆ្លាញ់ពុទ្ធសាសនាខ្លាំងណាខ្លាំងណាញាតិញោមណោះណោះខ្លាំងណាញាតិញោមខ្លាំងដល់មែនទេណាតើហើយអត់មានបានកូនបុះគេគិតអីម៉េចតើយកខ្មែរយកទឹកបុះទៅណាណាតើបុះហើយហើយណាញាតិញោមអឺស្ដាយកាលមិនតាន់បុះដល់ចឹងមកបុះនេះបាត់ប៉ុន្តែយើងតាំងចិត្តកំណត់ខ្លួនឯងថាបើសិនជាមិនបានកូនបុះក៏ដោយត្រេកអរជាមួយគេថ្ងៃនេះញាតិញោមណាត្រេកអរអនុមោទនាដែលគេមានកូនបុះហើយសូមឲ្យខ្ញុំនឹងបានឧបនិស្ស័យផ្ទៃរបស់ខ្ញុំនឹងឲ្យវាល្អផងបំណែកនឹងពោពោះកូនដែរសូមឲ្យកូនណាមួយបានបុះដោយបានមកជ្រកក្នុងផ្ទៃរបស់ខ្ញុំផងព្រះអគ្គសាវកព្រះមហាសាវកមេដាណាបានត្រួតត្រងផ្ទៃហ្នឹងគឺសុបាយចិត្តណាស់ញាតិញោមឮតកូនបានបួសហើយបានសម្ដែងធម៌ណាស់ញាតិញោមសុបាយចិត្តណាស់អញ្ចឹងយើងបានកូនណាសម្ដែងធម៌តែផ្ទៃរបស់យើងមួយបើយើងមានកូនប្រុសសូមឲ្យបានកូនប្រុសនឹងបួសថាកូននេះចេញពីផ្ទៃរបស់ខ្ញុំពិតប្រាកដជាកុលបុត្ររបស់ព្រះសម្មាសម្ពុទ្ធគឺកូនដែលចេញពីផ្ទៃរបស់ខ្ញុំតែម្ដងណែនឹកពេលណាសុបាយចិត្តពេលនោះណាញាតិញោមកាលណាសុបាយចិត្តពេលនោះបនរបស់ញាតិញោមនឹកឃើញសេចក្តីជ្រះថ្លាបនរបស់ខ្ញុំល្អបានចូលបុះដោយព្រះនាងសិរិមហាមាយាអញ្ចឹងណាញាតិញោមពេលដែលព្រះសម្មាសម្ពុទ្ធទៅសម្ដែងធម៌ប្រោះនៅឋានតាវតឹងអាឡ័យទៅប្រាប់ទេវតានឹងកូនខ្ញុំផ្ទៃខ្ញុំអញ្ចឹងណាត្រត្រូវបានប្រពន្ធអញ្ចឹងណាផ្ទៃខ្ញុំពួតប្រាប់ទេវតាទាំងអស់អត់មានបានស្ដាប់ធម៌ឬយកចិត្តទុកដាក់អីញាតិញោមទេម្ដងចប់ទៅអត់បានសម្ដែងធម៌ទៅបានព្រះអង្គសម្ដែងសាថ្មីបានសម្ដែងធម៌ហ្នឹងអត់បានសម្ដែងអរហន្តផងញាតិញោមតឡៃទៅសុបាយចិត្តកូនខ្ញុំល្អខ្ញុំខំពោពោះអស់10ខែខ្ញុំខំពោពោះដោយសេចក្ដីស្រឡាញ់កូនខ្ញុំបានត្រាស់ដឹងជាប្រពន្ធយើងអត់បានកូនត្រាស់ដឹងប៉ុន្តែបានពោពោះបានកូនបួសតែ7ថ្ងៃក៏បានមួយឆ្នាំក៏បានមួយភាសាក៏បានឲ្យតែបានបួសអង្គេណាញាតិញោមតែបើកូនចង់បួសដឹងធ្វើម៉េចកម្មរបស់ញាតិញោមតើដឹងធ្វើម៉េចណាញោមណាតើនឹងប្រយោជន៍ក្នុងប្រយោជន៍ទី3ប្រយោជន៍ទី4គឺបួសឲ្យដើម្បីរៀនធម៌និងរៀនវិន័យនេះសំខាន់ណាស់បួសឲ្យរៀនធម៌រៀនវិន័យចូលសាងភ្នោះបួសក្នុងសាសនាបើបួសឲ្យមិនរៀនសូត្រធម៌អាទេក៏មិនមែនអ្នកបុះដល់ប្រសើរដែរបុះហើយអាឡ័យទៅរៀនចាយយន់កថា
បុះហើយឥឡូវរៀនអាគមអោមអាមបុះហើយឥឡូវទៅរៀនលើករាសីឯណានោះវិន័យផអាមព្រមរៀនថាអញ្ចឹងទៅប៉ះគេច្រើនណាស់ញោមណោះសុំទោសឲ្យបើត្រូវអថាអញ្ចឹងហើយដឹងធ្វើម៉េចទេតើផអាមព្រមរៀនអភិធម្មប្រសោតវិន័យត្រង់ណាកន្លែងណាបិដកលេខប្រមាណវិន័យសំដែងយ៉ាងម៉េចបិដកលេខប្រមាណប្រសោតសំដែងយ៉ាងម៉េចបិដកលេខប្រមាណព្រះអភិធម្មសំដែងថាម៉េចអត់គិតតែរឿងពីងឈោពីងឈប់ប្រឡប់ណាណាពីងមកមានគ្នាពីងមកតឯងពីងដល់ដាច់ទាំងបែចាប់ពីងបានហើយកាត់ពីងចោលអីអីក៏កាច់អីក៏កាច់យ៉ាងនេះបាទធោះអាមប្រមរៀនវិន័យប្រមមើគិតតែរឿងពីងញាតញោមតើបើពីងនឹងអស់ពីពីងទៅឯណាគ្រោះជោគអាគ្រោះជំអាគ្រោះខែអាគ្រោះឆ្នាំគ្រោះលក្ខណៈគ្រោះរសាកំណើតគ្រោះកាយចេញទៅគ្រោះជារត់ចូលមកលឺតែគ្រោះតើគ្រោះគ្រោះចង់គ្រោះឡើងទៅមើលអំបែតគ្រោះកំរងនោមបណ្ដោយគ្រោះពេកញាតញោមតើគ្រោះពេកហ្នឹងហើយនឹងខ្មែរមិនថាអីទេខ្ញុំកណាក៏មិនថាអីទេគ្រាន់ថាបើសិនជាសិក្សាពធអារបស់ព្រះសម្មាសម្ពុទ្ធច្រើនកាលណាព្រោះល្អកាលណឹងល្អណាស់ប្រសើរណាស់នោះមិនមែនព្រះអង្គសរសើរទេតែក៏មិនមែនបានន័យថាបន្ទោសបង្អាប់លោកម្ចាស់ដែលចេះហើយដែរតែចេះហើយក៏ល្អតែចេះហើយរៀនពធរៀនព្រះវិន័យថែមទៀតរឹតរឹងតែប្រសើរណាស់ញាតិញោមតែរិតរឹងតែប្រសាកុំបានតែមួយមួយអាឡៃតែនៅទៅនឹងហើយតទៅសឹកទៅកាន់អាជីពនឹងទៀតណាញាតិញោមតែសឹកទៅកាន់អាជីពនឹងទៀតមើលកលាចេះកលាចោះថាខ្លួនឯងក្រាន់អត់ទេជួយពុទ្ធសាសនាតទៅចេះធေါ်ញាតិញោមចេះធေါ်ពន្យល់ធေါ်ប្រាប់ញាតិញោមណែញោមពុទ្ធសាសនាទៅអញ្ចេះរបស់យើងណែធေါ်អាព្រះអង្គរបស់យើងលោកសំដែងអញ្ចេះពុទ្ធយើងជាម្ចាស់លោកពលធေါ်អញ្ចេះសត្វលោកជាប់ទុកមកអញ្ចេះសត្វលោកប្រព្រឹត្តនៅរួចចាក់ទុកទៅអញ្ចេះមិនបានទេតពន្យល់សត្វលោកឲ្យតែសត្វលោកកើតគ្រោះអាត្មាមកយកគ្រោះឲ្យអត់ទេញាតិញោមតើប្រាប់បំលៃសេចក្តីល្អរបស់ញាតិញោមតើញោមណាកើតគ្រោះបិទប្រកាសត្វលោកមានគ្រោះបិទប្រកាសអញ្ចឹងមែនណាណាក៏យល់មិនបានដែរហើយបើផ្អែកទៅលើអាងអីបន្តិចអាងយកគ្រោះបានអាងអីបន្តិចយកបានញាតិញោមឡើងធ្វើបន់លើធ្វើអីចាំមើលថ្ងៃណាគ្រោះចាំចាស់ញោមណាកំពូលច្រើនពេកម៉មម៉មបានហើយលោកឯងចឹងរៀនធေါ်រៀនវិន័យឲ្យបានច្រើនសិក្សាធေါ်អាបានច្រើនប្រសើរណាញាតិញោមណាប្រសើរមែនតែនអាសំដែងធေါ်នេះចាក់ផ្សាយតាមវិទ្យុឲ្យលឺទាំងអស់មកប្រទេសទាំងអស់ញាតិញោមតើមែនតែមកកន្លែងមកកន្លែងទេឬទាំងអស់មកប្រទេសអាធ្លាប់ជួបវត្តអាធ្លាប់នៅញាតិញោមលោកទៅរៀនមិនត្រូវលោកទេហ្មងដឹងអីមិនបើលោកទៅរៀនអត់ត្រូវលោកទេឲ្យតែលោករៀនបលីណាកខកកខងចាក់ឆាក់ជាជាញាក់ដាក់ថាដាក់ថាណាអីចូលចិត្តទេតើឲ្យតែលោករៀនអត់ចូលចិត្តទេតែបើលោកនៅដល់វត្តលោកនៅតែជាមួយរៀនចេះរៀនចោះចូលចិត្តទេបងលោករៀនមិនសូវចូលចិត្តហើយបូអីបូចង់អត់ពេញចិត្តអ្នករៀនចាំងញាតិញោមណាអានឹងនិយាយឲ្យត្រង់ណាញាតិញោមណាតែនិយាយឲ្យត្រង់សុខចិត្តឲ្យច្បាស់ច្បាស់គ្នាល្អល្អគ្នាកុំអដែងនឹកឃើញថាសាងភ្នោះបួសក្នុងសាសនារៀនធម៌រៀនវិន័យព្រមរៀនទេស្អីក៏ព្រមរៀនបួសឡើងកាលណាច្នែនតែគ្នា
រឿងលៀបសការៈលៀបកើតឡើងនៅនេះច្រើនជាងលៀបកើតឡើងនៅនោះច្រើនជាងយូរយូរទៅឆ្លោះគ្នាបែកអូហូទៅស្ទឹងវត្តគ្រូសោតស្ដាំត្រូវមួយសង្គ្រីចសង្គ្រីចត្រូវជាមួយគ្រូសោតឆ្វេងឆ្វេងស្ដាំទាស់តែងគ្នាយូរយូរទៅពុទ្ធសាសនាយើងតែមួយណាញាតិញោមនេះប្រយោជន៍ដើម្បីពុទ្ធសាសនាតែមួយឮទេញាតិញោមលើមើហើយបើចង់អន់ចិត្តអន់ចិត្តព្រះចុះព្រះអ្នកថាមកអញ្ចឹងណាញោមណាមែនលោកជួនកាកដាអ្នកថាទេព្រោះលោកមិនសូវទេតែលោកអត់ហ៊ានទេធម្មកថាក្រៅផ្ដងលោកហ៊ានថាចំតើហើយដល់ហើយលោកចេះតែបដោតលោកឯងថាទៅលោកឯងថាទៅថាហើយឥឡូវថាហ្នឹងហើយព្រោះធម៌ព្រះលោកទេមកអញ្ចឹងបើទេខុសធម៌ព្រះអាហ្នឹងចាំខ្លាចបើថាទេត្រូវត្រូវធម៌ព្រះអត់ខ្លាចទៀតញោមទេណាញោមណាហ្នឹងនិយាយត្រង់អញ្ចឹងណាញោមណាក្នុងចំណុចទី5បួសដើម្បីសន្សំបុណ្យទៀតញោមប្រយោគទី5បួសដើម្បីសន្សំបុណ្យមែនបួសដើម្បីសន្សំទ្រព្យទេបួសដើម្បីសន្សំបុណ្យសន្សំបុណ្យយកទៅលោកខាងមុខទៀតតម្រង់បានបួសមួយមួយអបបនិស័យច្រើនណាស់បើយើងនិយាយសន្សំបារមីច្រើនណាស់តម្រង់បានយើងទ្រទ្រង់ស្បង់ស្បៃត្រៃចីវរបានបើយើងអត់បុណ្យយើងអត់បារមីមានទានបារមីសីលបារមីជាដើមពីមុនមកទេក៏យើងអត់បានបួសដែរញាតិញោមតើអត់មានបានបួសដែរយើងមើលខ្វះអីប្រុសមកកណោញាតិញោមប្រុសពេញដីស្រីពេញនគរយើងមើលមើលចុះហេតុអីអ្នកបួសក៏វាតិចដោយសារវាអត់បុណ្យព្រោះអត់បុណ្យអត់បារមីដើម្បីបានបួសអង្គេថ្មអីប្រគល់ចាស់គ្រប់ព្រះអង្គនេះនឹងក្តីសិតតែមានបុណ្យមានបារមីហើយបានបួសនោះបើអត់បុណ្យអត់បារមីក៏អត់បានបួសដែរអញ្ចឹងយើងបួសមកចូលមកបួសទៀតដើម្បីសន្សំបារមីបន្តទៅទៀតមើលយើងមើលធម្មកថាក្តីយើងមើលព្រះមហាសាវកសម័យព្រះក្តីបានបួសនឹងពេលខ្លះបួសគ្រប់គ្រប់ជាតិណាញាតិញោមប្រាថ្នាឃើញបួសនឹងឃើញលោកពាក់ស្បង់ជីវរស្អាតចង់បួសហើយក៏បានបួសដោយប្រាថ្នាអញ្ចឹងទៅចូលសាងភ្នោះក្នុងសាសនាអីអញ្ចឹងទៅខ្លះទៅក៏បានបួសហើយប្រឹងសិក្សារៀនសូត្រខ្លះហើយក៏បានបួសហើយសន្សំបារមីបន្តទៀតរហូតតសាសនាប្រពុតជាម្ចាស់សមណគោដំបានសម្ដែងធម៌ជាន់ពោះទៅនេះទៅបានហៅថាបួសសន្សំនៅបុណ្យនៅកុសលអញ្ចឹងប្រយោជន៍នៃការសាងភ្នោះមិញមានប្រមាណញាតិញោម5ទី1បួសដើម្បីឲ្យតម្លៃជីវិតនឹងខ្ពង់ខ្ពស់ណាញោមណាទី2បួសដើម្បីរក្សាពុទ្ធសាសនាទី3បួសដើម្បីសងគុណមេត្តាបិតាទី4បួសដើម្បីរៀនធម៌រៀនវិន័យទី5បួសដើម្បីសន្សំបុណ្យបារមីទុកទៅលោកខាងមុខសូមអនុមោទនាព្រៀបរកការបួសប៉ុណ្ណេះសំការវេលានឹងចប់ព្រោះអីលើសម៉ោងតិចហើយណាញោមណាមានចំណុចលើសលោះខ្វះខាតត្រង់ណាពុំសមរម្យសូមប្រគល់ចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់មេត្តាអធិស្ឋានអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណ្ដាលស្ថាបភិបអ្នកសម្ដែងពធផងមុននឹងចប់ធរទេសនាសូមប្រគេនបុណ្យលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យញាតិញោមទាំងអស់គ្នាដែលបានអញ្ជើញមកស្ដាប់ពធនាវេលាព្រឹកនេះសូមបានបុណ្យបានកុសលបានបញ្ញា
ជាពិសេសសូមឲ្យបានអស់នៅអសវៈធននេតិចុងបញ្ចប់នៃជាតិដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេលអ្នកសម្បត្តាពុទ្ធទេសនាសន្មត់ថាចប់ប៉ុណ្ណេះឯងអេវ៉ាំង